ลักกาค่ะมาแล้วค่ะลักกาอันรื้อหน้าเนี่ยฉันก้าอันใหญ่แม่นโกน้อยโกในช็อตอย่างนี้ก้นมาเนี่ยฉันก้าโจมาเนี่ยฉันก้าโกนเอ้ยเนี่ยสรุปการตุ๊กเตี้ยยูปล่อยวางไปแล้วยูแรงขวบแรงกระไดยูแรงครุบยางเอาหายยูแรงเลยนะยูแรงเลยยูแรงยังไงเอ้ยยูแรงยังไงยูมันกระเตี้ยเตี้ยไหมตามแต่หนาตามเดียธากรรมยมจ่อขยมเธอเข้ายมตัวกับห้องยมเธอเต้ายมกับบ้านหล่ออันนั้นยูแบบหนึ่งหายูดังเข้าเต้าวะยูเจดังเข้าฮะยูดังกับห้องฮะจ้าหวัดดีจ้ามองยูเจดังครูท่าเอออันอันนี้อันเอออันมันเต้าเธอมาเจออันอันเธอเข้าให้อันตามหนาตีตีอันรื้อไม่เตงหมอบรู้หายเนี้ยตรอมบัดลอยกะตรอมบัดลอยกะคือแบบนี้ค่ะตรอบสมบัติลอยกะนั่นก็คือแบบนี้บ้านปีกไอ้ใจติดตุยนะบ้านปีกไอ้ใจติดตุยอย่างนี้นะแม่เนี่ยบองยิ้มกับเรียนยิ้มท่าบ้านปีกไอ้ใจมีมอนมาจ้ามาจ้าเปะเสากำลังมาแล้วค่ะกับบ้านปีกไอ้ใจมีมมานี่นะอันนี้คือเจ้าใหญ่ท่านเราก็ต้องคายไม่ยับเยินเลยนะลอยยับเยินแล้วอยู่กับใหญ่เรื่องลอยอยู่ไปตึงไปตึงไปตึงไปตั้งอันนี้อันนี้วอลไปนั่งแน่นอยู่เมื่อนี่อยู่เมื่อหายแล้วนะอันนี้อยู่นกคุณโยเห็นโจ้แต่อยู่รถกันวิวะนี่แหละนะยะอยู่กระมอชงอจะชงอมีโรลจังเต้าชื่อทำไมพองชื่อเจิงพองชื่อเป็นไอพองชื่อครบสารพัดเรื่องต่างงอไปมานี่คือเนี้ยคืออยู่ตรงต่างสกปรกนะแต่งลอยกะแต่มาดองนึกขนมขายบําใบนี้นะคุณคือละกานะสัจญาตเมียนนูเมียนไว้สัจญาตเมียนเลยสัจญาตนั้นใส่ที่นั้นเมียนนั่นนะโอ้ยเมียนมองบทบอลิวาบทบอลิวานั่นก็นะดาสายจะมือบทนั่นนะครูนายนั่นก็ชื่อเตี้ยโอ้ยคือชื่อจุ่มงือมารำรมรกมองในครุ่งนั่นไงบ้านไอ้ใจเมียมเลยชื่อพองนะใจเมียมใจครบยางอ๋อหรือไงนั่นอันนั้นจังเบียร์วิจับเธอมาใจเมียมไหมใจตีตุ้ยมันเศร้าไอ้เต้นะใจบ้านใจใจว่าวนะตาว่าวมีตู้ใจเมียมเป็นคนเมียแบบปันเยอะเมียมอยู่เยอะเลยนั่นก็บอมผมมาในวินาทีนั้นมันมีใจเมียมไม่ยังจะใส่สตรอุปสรรคนั่นคือโดยสารไอ้ยืมวิสระหมกหมอดเปย์กุมหอบยืมได้อยู่เลยยืมนั่งกระลองมาแล้วนะให้นักลงแข่งไปจับดำสระหมกหมอดเลยขมือเลยชงอได้ครอยปันใต้สระหมกหมอดไอ้ยันยลนะอะไรจังอ่ะยูไม่ได้ค่ะยูจริงมาเธอการโรซีออนไลน์ไอ้เต้านะยูกุมสระหมกหมอดเปย์ดังไงยูสระหมกหมอดเปย์ยูจับเป็นหลายไปเลยนะจับนะเนี่ยบันรุบันเปรอะนะออดยังยูออดก็ยูท่าออดได้ยูออดมีเต้าสลั่งกัดหมกหมอดไอจีทมไหมปนใต้ในขนมไข่ใบนั้นยูเต้าจีมันนึกยังยูหลับกูโครงคนรักกูกูโครงระบอยื่นเนี่ยได้ชั่งน้ำกีฮาวไทยชั่งน้ำหลักการนั่งกูโครงนั่งกูคลังมองจีใส่นั่งคลังคลาเมนเทนบ่เนี่ยนั่งเหมือนตอนบ้านชุบกูกูหนึ่งบ้านชุบเหมือนนึกใส่ได้โป้เป็นจะได้อำนาจบารมีคลังคลาเธอการบ้านครบยังไงอ๋ออ๋อจ้ามองนะให้ยูออดยูไอยูตัวปังบานเถียนะปังมือใส่หนึ่งบานเถียนบ้านมือใส่หนึ่งปังยูจับดอยอดมินปังบานเต้ตีปีเถียนนะบ่ายยูคือจองอยู่ท่าออดตอนมินกูบ้านจุบกูละอ๋อนะบ่บ้านบ่าท่ายืนเงินออดมินกูเว้ยต้อยยืนก็บ้านจุบกูละอ๋อกูเมาปีสกชไงกูนั้นคือล้อแต่งรูปล้อแต่งกายล้อครบยางบริสุทธิ์แต่มาดองนะบรรใต้ยังมันดังมีนบนโยเกหรืออดรูดูยังมีตอกรูยังมีแผลอยู่ในก้นปะนะโรคภัยวิบัติได้สังคมโรคภัยวิบัติได้บารมถ้าอันนี้บานบานลอยเนี่ยอันจะดังเลยไงอันจังอันเลยฮอตเตี้ยได้อันจังนะบรรใต้อยู่ตรงชัยเวลาอันนี้คือโรคภัยวิบัติแบบเจอหมองแล้วขนมไข่ปมใบนี่อยู่เฉยเลยนะอยู่จิ้มเนื้อแบบเฉยเลยอยู่แรงกระไรอยู่เฉยอยู่เปล่งเจ้าครบทุกอย่างต่างอ๋อเปล่งเจ้าให้อยู่เดชใจอยู่เฉยปรับบันปนังไทยอยู่เฉยไกลซ้ำปรารถนาไกลโซไกลซ้ำปรารถนาคือชาอยู่บนนี้อาจารย์บานไอ้ขนมไข่ปมใบกันจังจังบานกูละอ๋อเอาใจโยลขณีเต้า
ឲ្យបានស្រឡាញ់គ្នាអញ្ចឹងណាអឺប្រហែលហ្នឹងយល់អត់ក្តីសុខក្តីសម្រាប់យើងគិតអញ្ចឹងណាតែយើងបើយើងធ្វើមិនល្អយើងមិនបានជួបមិនអត់អាហ្នឹងយើងដូចវិតកដូចវាកំពុងធ្លាក់ណោះការងារអាជីពនេះកពុនកវាយកបិកបាក់មកណាការងារអហើយការងារម៉ែប្រាប់កូនបើយូរមិនប្រយ័ត្នយូរមានវិវាទឆ្លោះគ្នាណារឿងសំជារឿងឯងកើតនៅកន្លែងធ្វើការទៀតអាហ្នឹងអញ្ចឹងណាទ្រាំបានបតៈគ្នាអាហ្នឹងអញ្ចឹងលៀបសការៈគេឈ្មោះរបស់យើងលៀបសំណាងរបស់យើងជើងហនុមានយើងខខំធ្វើនឹងធ្វើដើម្បីអ្នកដតីឯងណាហើយបើយើងនឹងពាក់ព័ន្ធមួយអបាយមុខផងគឺអត់ចាប់ប្រោយអាហ្នឹងអញ្ចឹងណាឌូយើងវាចាប់យល់ទេម៉ែចង់និយាយអញ្ចឹងហើយកំឡាំងធ្វើការប្រឹងឧស្សាហ៍មិនលើខ្ជិលណានេះមិនលើខ្ជិលទេណាហ្នឹងអត់ប៉ុន្តែឌួងនេះគឺធ្វើតែដើម្បីអ្នកដតីប្រាប់អញ្ចឹងធ្វើដើម្បីអ្នកដតីសរុបការទុះទាយលុយបានម៉ាស៊ីមករស់មករស់សិនអត់មានតន់ម្សាល់អីទេនៅក្នុងខែ8នេះខាប៉ុន្តែដឹងតែបានលុយដឹងតែចូលឯងតែគាត់ថាបានមកទៅឌួងនេះណាខាហើយសួរថាអើម៉ែខ្ញុំបានសម្រាប់ការងារឯងបានខាប៉ុន្តែទាំងរំបានសម្រាប់ឯងយូរចិត្តក្តៅយូរកាត់ទុកហ្មងយូរអត់សប្បាយចិត្តឌួងអត់ល្អណាអានអញ្ចឹងព្រោះឃើញឌួងវាអត់ល្អច្រើនណាអូយកាចោមកបយលើកើណោះឆ្នាំចោមកแล้วค่ะស្មើនឹងអាខ្ញុំងុយដេកវិញទៅជាងុយដេកចឹងខ្ជិលហើយចាប់ដើមខ្ជិលហើយណាយូរពេកគេមកទៅចង់ឥឡូវនឹងឆ្នាំចោខ្លះឥឡូវចិត្តចប់ឲ្យសល់មួយទៀតទ្រាំតិចចាំទៅឆ្នាំចោខ្លះមកแล้วខ្លះអញ្ចឹងឆ្នាំចោគឺគ្រប់យ៉ាងមិនទៀងទាត់ចោត្រូវយอมរាប់ទទួលស្គាល់ទោះបីពីមុនចោមានលុយច្រើនណាណាប៉ុន្តែឥឡូវនេះគឺចកកំពុងលំបាកអញ្ចឹងណាអឺហើយគឺគ្រប់យ៉ាងវានឹងកែខៃបានវាមានបញ្ហាទេគ្រប់យ៉ាងទេវតាកំពុងប្រាប់ថាវាមិនទៀងទាត់ទេអាជួនឡើងជួនចុះ Canon A វាមិនអីសេចក្តីបុណ្យដែលយើងមានតាមជួយយើងកុំឲ្យបារម្ភអានឹងអញ្ចឹងទ្រព្យសម្បត្តិលុយកាក់បានមកពីការកម្លាំងញើសឈាមដោយការនឿយហត់ទៅបានណាបានមកស្រួលមិនមានដែរហ៎ណាមើលណាត្រំបាត់លុយកាក់ហត់ណាអស់លុយធ្វើម្នាក់ទៀតតែសំបែងមានអ្នកឈឺឯងមានអ្នកផ្ដាសាយឯណាមានហៀបើឲ្យចូលមកភ្លុកហ្មងឈឺកក្អកចឹងហ៎សាច់ញាតិខាសាច់ញាតិគេមានកោដៅរបស់គេណាគឺគេគេហៅថានៅក្នុងខែ8សាច់ញាតិយើងល្អហើយមានបញ្ហាកុំឲ្យបារម្ភសាច់ញាតិយើងគឺគេអត់មានមកបញ្ហាមួយយើងគឺគេអូខេមកតាមោបុតបូលីវ៉ាបុតបូលីវ៉ានេះគឺចង់និយាយថាយើងអត់សប្បាយចិត្តជាមួយបូលីវ៉ារបស់យើងអានេះអញ្ចឹងយើងអត់រីករាយអាចជាមានអន់ចិត្តគ្នាអញ្ចឹងទៅកន្លែងហ្នឹងទី2ទៀតគឺពាក់ព័ន្ធនឹងក្រគូរបស់យើងគូរបស់យើងយើងអាចអន់ចិត្តមួយគូនិយាយហើយអាចអន់ចិត្តមួយគូណាតមកទៀតសត្រូវឧបសគ្គកន្តច្រើនកត់ច្រើនណាកត់ច្រើនធ្វើការអីក៏កើតចឹងទៅយើងមានផែនការគឺឧបសគ្គរបស់យើងក៏គឺកំណត់ project របស់យើងគឺមានទាំងអស់គឺយើងមានគ្រប់យ៉ាងដែលយើងជាបំណងប្រាថ្នាវាច្រើនមែនតើដែលយើងមិនទាន់ហ៊ានធ្វើអ្វីមួយឡើយអូចង់ធ្វើភូមិគ្រឹះលក់ចង់ធ្វើបូរីលក់ចង់ធ្វើអូតែលរីសតបើកធនាគារចង់ everything លើតែខែខ្វាន់ឈឺការគិតយូរយ៉ាវណាស់ទៅទៀត
អាវាជាឧបសគ្គយើងអត់ក្របានព្រោះវាមកជាឧបសគ្គយើងត្រូវតែគិតតែយើងមិនមែនទៅធ្វើព្រឹបព្រឹបយើងបានកំណត់ក៏វាប្រសើរយល់ទេគ្រាន់តែជាយើងអត់កំណត់គូក្រងค่ะគូក្រងរបស់យើងនេះគឺបានព្រះអង្គគ្រីស្ណាមានស្នាយជាពិសេសគេអានអញ្ចឹងណាមកជាគូក្រងអញ្ចឹងទៅគូយើងនឹងបែបមានស្នាយជាពិសេសដូចមានអាគេមកស្រឡាញ់មកពេញចិត្តអីចឹងទៅណាប្រមាណនឹងអត់អញ្ចឹងយើងនឹងបាននាំគូយើងនាំគ្នាទៅធ្វើបុណ្យឲ្យដូនតារបស់យើងអញ្ចឹងទៅធ្វើបុណ្យដូនតាបុព្វបុរសធ្វើបុណ្យឲ្យអ្នកដែលបានស្លាប់ទៅកន្លែងហ្នឹងឬក៏ស្វាមីរបស់យើងស្លាប់ហើយយើងក៏ធ្វើបុណ្យឲ្យគាត់ទី2ទៀតគាត់មកជួយយើងណាយើងឲ្យធូបហៅឈ្មោះគាត់គាត់មានឱកាសជួយយើងគាត់ដឹងថាយើងលំបាកអញ្ចឹងនៅពេលដែលយើងនឹកគុណដល់គាត់ដែលយើងអ្នកដែលមានស្វាមីស្លាប់យូឲ្យធូបមកដល់សាយឲ្យគាត់ណាអត់ធូបអីគាត់រៀបចំផ្លែឈើអីបន្តិចបន្តួចអីចឹងណាពេលយប់ក៏បានពេលព្រឹកក៏បានដែរយើងហៅគាត់នៅក្នុងផ្ទះអញ្ចឹងណាយើងហៅគាត់ណាប៉ុន្តែអាពួកអញ្ចឹងគេអត់ទៅពេលយប់ឡើងអាហ្នឹងអញ្ចឹងណាអញ្ចឹងគាត់មកជួយយើងគាត់ដឹងថាយើងលំបាកយល់អត់យើងនឹងមានធ្វើពាក់ព័ន្ធនឹងអ្នកស្លាប់ហើយណាប៉ុន្តែនេះគឺគូក្រុងខុនរ៉ាត់ព្រះអង្គគ្រីស្ណាបែបនេះគឺគូអ្នកមានបុណ្យគូអ្នកមានបុណ្យគេប្រែបានពីរករណីទី1ក៏គូស្លាប់ចោលបាត់ហើយទី2គឺគូមកពីស្រុកឆ្ងាយហើយគូយើងហ្នឹងគឺមានស្នាយខ្លាំងណាប្រហែលហ្នឹងព្រះអង្គគ្រីស្ណៈគេអានអញ្ចឹងប៉ុន្តែវាចូលអញ្ចឹងគឺភិកច្រើនគេមានទៅធ្វើបុណ្យឲ្យអ្នកផ្ទះគូក្រងអីចឹងទៅភិកច្រើនវាឆ្លើយមកតែគូស្លាប់គូយើងបានស្លាប់ទៅចោលយើងប្រៃមុនអញ្ចឹងណាប្រហែលហ្នឹងឥឡូវយើងយកប្រៃទៀតឲ្យតើអញដឹកអោខ្មៅជីគាត់អញ្ចឹងហើយងាប់អញយកប្រៃទៀតអញឈួតទេអាណាក៏ដោយអញមិនទៅដេកអោបខ្មោចទេរោគភ័យវិបត្តិដេកក៏ដេកមិនលក់បក់ក៏មិនហើយស៊ីក៏មិនឆ្ងាញ់ទៅក៏មិនដល់ចង់ទៅចង់នៅទៅមកទៅមកអត់មានលុយកើតទុកណាឆ្នាំចរកើតទុកហ្មងនៅក្នុងផ្ទះកើតទុកចេញក្រៅកើតទុកនៅក្នុងខែ8នឹងរោគវិបត្តិក៏គឺកើតទុកមែនតែនអឺតអាត់ខ្លាំងណាអញ្ចឹងដើរចេញពីផ្ទះហ្នឹងទៅដេកសោយសុកនៅរីសតណាឲ្យត្រជាក់សុខចិត្តងូតទឹកជ្រោះអីខ្លះទៅទៅឲ្យចេញពីផ្ទះឲ្យបានណារោគភ័យវិបត្តិកើតទុកសាហៈមែនតើម៉ែប្រាប់កូនហើយណាផៃមួយស្លឹកនេះគឺយូរព្រះពាយគឺហត់នឿយចិត្តហត់នឿយហើយគឺយើងអឺតអាត់មនុស្សក្នុងផ្ទះយើងអត់ចង់នៅក្នុងផ្ទះយើងនឹងចេញទៅដោយទាំងការឈឺចាប់មិនរីករាយទេតែយើងចាំបាច់ត្រូវតែដើរចេញទៅហើយចូលនៅក្នុងវិបត្តិរបស់យើងរោគភ័យរបស់យើងទៀតគឺយើងនឹងអឺតអាត់ពីក្នុងខ្លួននេះដកទាំងហើមអត់ចង់ដល់គ្នាទេដូចចង់សន្លប់មិនចឹងចង់ខ្យល់កោនេះចង់ឆក់ម្ដងមកកាលព្រោះអីចូលទៅក្នុងភ័យជំងឺរបស់យើងមានបែបហ្នឹងមានអាការៈបែបហ្នឹងយូរត្រូវប្រយ័ត្នសុខភាពប្រយ័ត្នឲ្យមែនតើសុខភាពណាធ្ងន់ណាអានេះសិតសេរីអ្នកលេបថ្នាំម៉ែត្រៀមមកហើយថ្នាំនេះលេបម្ដង2គ្រាប់ពេលយូរនេះវល់កែវល់បើគ្នារួចណាអានេះណាអាផៃនេះស័ក្តិសិទ្ធណាក្តីសុខក្តីសមប្រាថ្នាចង់មានភាពរីករាយនឹងគេចង់ដើរលេងកម្មវិធីអីខ្លះមើលចង់បានប្រសពความសម្រេចភាពជោគជ័យចង់ឲ្យរឿងអតីតកាលដែលបានឆ្លងកាត់មកដែរជាការជោគជ័យរបស់យើងអតីតកាលឲ្យបានដូចដើមមើលបានទេគឺជាបំណងយើងនឹងបានណាយើងនឹងសំប្រាថ្នាប៉ុន្តែយើងត្រូវតែរងចាំមួយអឺតចៃមួយអឺតចៃមានន័យថាមកទាំងហើមទៀតយើងនឹងសំប្រាថ្នាប៉ុន្តែយើងមុននឹងសំប្រាថ្នាយើងត្រូវនាំខ្លួនឯងចេញពីកន្លែងអឺតអត់ហ្នឹងចេញពីកន្លែងតឹងទ្រូងហ្នឹងសិនយើងនឹងសំប្រាថ្នាអូខេការសំប្រាថ្នាយើងនឹងបានជួបមនុស្សស្រីម្នាក់ដែលជាស្រីស្អាតដែលជាស្រីដែលឆ្លៀសវ័យមកជួយយើងសង្កេតថាខែ8ជួបគេណាបែបបានជួបណាសង្កេតអឺម៉ែពងអានកូនការងារអាជីព
ការងារជីបម៉ែប្រាប់កូនការងារជីបជួលព្រះអង្គវេសវណ្ណបែបនេះទៅបនអង្គណារាយនឹងបានចម្លើយតារាជយើងបានចម្លើយទី2ទៀតមានព្រះអង្គវេសវណ្ណពាក់នៅជាប់កទៅអធិដ្ឋានចិត្តព្រះអង្គវេសវណ្ណសូត្រគាថាព្រះអង្គវេសវណ្ណណាពុត្តកាមោលភេពុតੰឋានកាមោលភេឋានੰអធិកាយេកាយៈយាយៈទេវានੰពីតੰសុត្តវាអិតិពិសោភគវាយមរាឆាណោថាវេសវណ្ណោមរណੰសុខੰអរហੰសុគតោនមោពុទ្ធយៈសូត្រខសូត្រអធិដ្ឋានចិត្តព្រះអង្គវេសវណ្ណសូមព្រះអង្គវេសវណ្ណមកជួយការពារឃុំក្រងខ្ញុំម្ចាស់ឲ្យខ្ញុំម្ចាស់មានសេរីភាពនៃគ្រប់ប្រការកុំឲ្យខ្ញុំម្ចាស់អឺតអាត់បែបនេះទៀតតាំងត្រង់ណាគឺកូនអ្នកការងារជីបរបស់កូនគឺខ្មោចចូលជាលេខគ្រោះអញ្ចឹងគឺកូនការងារជីបរបស់កូនដែលកូនកំពុងធ្វើហ្នឹងគឺកូនចាប់បានតិចចាប់បានតិចយូអត់មានអ្វីដែលជីប៉ិតប្រកាសឲ្យព្រះអង្គកូនកំពុងចង់ឲ្យកូនប៉ិតប្រកាសងេះចង់ឲ្យកូនប៉ិតប្រកាសអត់ឲ្យកូនកប៉េកប៉កំពុងកប៉ាំងឯងយូឡត់អឺអាហ្នឹងអញ្ចឹងណាព្រះអង្គនឹងនាំលុយឲ្យកូនហើយកូនធ្វើការចាំសម្ដីមកកូនឯងធ្វើការរស់ស៊ីបានព្រះអង្គវេសវណ្ណបែបនេះពាក់ព័ន្ធនឹងអបិយជំនឿទាំងអស់ពាក់ព័ន្ធនឹងរបស់វត្ថុមង្គលពាក់ព័ន្ធនឹងរបស់ដែលជីបោះបុរាណយល់ឯងកូនរបស់បុរាណមានន័យថាមិនរឿងគ្រូបាអាចារ្យអីចឹងមករស់ស៊ីមួយម៉ែត្រូវហ្មងអាហ្នឹងចឹងណាយល់ឯងអឺវាចឹងហ่ะគឺរស់ស៊ីបែបបានភាគរយបានអីចឹងអត់ដាក់ទុនអត់ដាក់អីទេអាហ្នឹងចឹងណាពាក់ព័ន្ធនឹងអបិយជំនឿអីចឹងលក់ទៀនលក់ធូបអីចឹងណាអឺវាប្រហែលហ្នឹងម៉ែចង់មានអីចឹងតែពាក់ព័ន្ធនឹងអនឡាញធ្វើអនឡាញតែយូររស់ស៊ីពាក់ព័ន្ធមួយគ្រូយល់ឯងអេនេះច្បាស់ហ្មងយូមានលុយណាលៀបសការៈលៀបវិញម៉ែប្រាប់កូនមួយម៉ាត់បានបែបនេះគឺអត់ល្អគឺលៀបវាស្ដួយវាស្ដើងវាតិចវាទួចវាវេទនានឹងអត់ទាំងរំតែបានហ្នឹងគេក៏ហក់មុខក៏ហក់ខ្លួនអញសាំអញតប៉ែហ្មងហ្នឹងអាហ្នឹងអញ្ចឹងយើងតប៉ែហ្មងយូឈឺថ្មិញផងឈឺប៉ុណ្ណេះផងម៉ែអើយម៉ែឈឺដៃឈឺជើងឈឺគ្រប់សត្វអាផាត់រឿងយូឆ្ងល់អាមាស់មិនកើកើស្អីមកខ្ញុំមកមាស់ម៉ែគឺយូប្រយ័ត្នសុខភាពប្រាប់បានប៉ុណ្ណឹងយូយ៉ាប់លេណាម៉ែឆ្ងល់នេះសរុបការទូទាយផៃព្រះអិនអនាគតចុងក្រោយយូនៅតែមានសម្បត្តិជឿម៉ែយូនៅតែជីដំរីជឿម៉ែទៅណាតែយូនឹងត្រូវឆ្លងកាត់មនុស្សដូចយូមិនឃើញឧបសគ្គមិនច្រកទឹកភ្នែកគេហៅថាមិនឃើញដើមឈូងយូមិនច្រកទឹកភ្នែកទេនឹងអត់ហើយយូនឹងមានវិវាទឆ្លោះមួយបងមួយប្អូនប្រកែកតវ៉ាអញមិនពេញចិត្តថ្ងៃពេញចិត្តអញឆ្លោះគ្នាប៉ុណ្ណឹងណាប្រកែកអន់ចិត្តគ្នាចឹងហ៎យល់អត់ខែណានអេងអានេះគេមកកុលទៅតុកទៅតុកគេណាកូនងងក់ណាចង់ទៅវិញណាទៅទៅនៅមួយទៀតទៅណាកូនខាកូនមកแล้วអើយបើម៉ែខ្ញុំងងក់ទៀតណាងងក់អីកូនឯងឃើញអត់ណងចេញចេះងចុះអីតែបងថ្ងៃណាសុបាយចិត្តពេញចិត្តហ្នឹងអូយលោកអីលោកណាញាក់ដល់ពីម៉ោង5ភ្លឺឡើយឲ្យឯងតែងខ្លួនយល់អត់នៅមួយទេវតាគឺបែបហ្នឹងយូត្រូវធ្វើចិត្តឥឡូវហ្នឹងនាំកុលណាចប់ឯណាមើលកុលហើយចប់ហ្មងកុលអើយកុលមកแล้วចាលូកកូនម៉ែចូលមកអាណាឆ្នាំកុលមកឲ្យភ្លាមភ្លាមអាឆ្នាំកុលអញមានខ្វល់អីទាំងអស់ឆ្នាំកុលយូចូលមកម៉ែអានឲ្យយូស្ដាប់ឆ្នាំកុលគឺកូននឹងបានលៀបបែបបាតិហាបើយូទៅនៅក្រៅប្រទេសយូមានឱកាសត្រូវឆ្នោតជាតិណាទ្រព្យសម្បត្តិដែលយូគិតថាអូយទៅធ្វើការអីបានលុយម៉ែអើយម៉ែយូបានបែបស្រួលស្រួលងាយងាយលុយដូចមនុស្សប្រុសបានប្រពន្ធម្ដង5នាក់អញ្ចឹងណាដូចរង្វាន់ត្រូវឆ្នោតជាតិអញ្ចឹងយល់ទេអាមនុស្សប្រុសវាចង់បានអីវាចង់បានប្រពន្ធច្រើនទេយល់អត់បងអានេះអញ្ចឹងណាយល់អត់អើវាបានបែបបតិហាហ្វឹបហ្វឹបហ្វឹបយូមានសំណាងល្អអើពេលដែលមកដល់ខែ8នេះយូសំណាងល្អធ្វើម៉េចអើបើដួងយូអញ្ចឹងឯងធ្វើម៉េចទ្រមបាត់ទ្រព្យសម្បត្តិនេះបានមកពីទ្រព្យសម្បត្តិខ្មោចឲ្យតែបានមកយកសងគេខ្ទេចទៀតនឹងអត់បានលុយមកយកសងគេតាហើយបនមានទៅបនណាយូមានទៅបនណែណោះនាំកលយូប្រកែបានលេខ1ខែឲ្យយូចង់បានលុយយូប្រុចទៅបនបាទបនអ្នកតានឺណានណោគៀនណាយូបនទាំងអស់ក្នុងព្រៃយូដែរយូបន
យូជាមនុស្សចឹងខែ8ហ្នឹងគឺយូនឹងតោឃើញអូអានេះដើមឈើនេះតរងអញបនសិនបនលុយណាយូបនណែនគឺយូជាមនុស្សចឹងផ្ទះសំបែងរបស់យូផ្ទះសំបែងរបស់កូនបានបែបនេះណាខាគឺគេហៅថាព្រះអាទិត្យមានន័យថាមានពលិយចែងចាំងធ្វើអ្វីក៏សម្រេចសំប្រាថ្នាយល់អត់ហើយបើថាបានចង់បានប្តីសួរថាម៉ែចុះខ្ញុំមានប្តីយីម៉ែអូតិចទៀតយកប្រុសសង្ហាមកដេកក្នុងផ្ទះប៉ុណ្ណឹងណាយូនឹងបានជួបប្រុសសង្ហាមកលេងក្នុងផ្ទះយើងអញ្ចឹងមកមកជូនយើងមកផ្ទះអីចឹងទៅអើយអញអញ្ចឹងទៅអើយយល់ឯកូនអើបានប្រុសសង្ហាជូនមកផ្ទះអើយនោះអញតារាមកហ្នឹងអត់ឲ្យហែងទៅវិញឡូវហ្នឹងអានេះអញ្ចឹងសង្ហាពេកអូអានេះលោមកកូននេះប៊ុនណាក់សាក់ใหญ่ណាអានេះប៊ុនវាប៊ុនវាខ្ពស់ណាសាក់វាធំណាស់ណាអានេះណាអូយកូនឯងបានមានយូត្រាម៉ាតិចទៅយូត្រាម៉ាត្រាម៉ានឹងឲ្យទៅនេះហីមើលមុខយ៉ាងនេះនេះអើអញ្ចឹងទៅណាយល់ទេអឺយូមិនចេះទេអីណាសាច់ញាតសាច់ញាតនឹងជពាក់បួប៉ុនស្រន់គេសាច់ញាតិនឹងជាពាក់បន់ស្រន់គេឲ្យទឹកសងគេទេណាចង់ឲ្យគេទាហ្មងនាងគ្រូនឹងខុសគ្រូប្រមាណត្រួតហើយណាណាខុសប្រមាណត្រួតហើយយល់ទេបន់ម៉ែផ្ដាច់បន់ឥឡូវនេះណែយូចូលយូចេះណាសាច់ញាតិអូឲ្យសាច់ញាតិបន់ហ្នឹងណែទីបញ្ចប់សាច់ញាតិអត់តន់សងគេណាសាច់ញាតិនឹងវាជួយចិត្តកុហកហ្នឹងអាហ្នឹងខុសណាអឺម៉ែប្រាប់ឲ្យសាច់ញាតិទៅកែបន់ណាកែបន់ហើយឥឡូវនេះគឺមើលដល់បូលីវ៉ាម្ដងបូលីវ៉ាខ្ជិលច្អូសហ่าឥឡូវបូលីវ៉ាហ្នឹងខ្ជិលហើយណាបូលីវ៉ាហ្នឹងមានក្តីសង្ឃឹមដល់ហើយអាហ្នឹងចឹងគាត់មានក្តីសង្ឃឹមមានក្តីសង្ឃឹមបែបរៀបថាអឺតិចទៀតម៉ែអញឲ្យលុយអញហើយអីចឹងទៅអូនតកែអញចិត្តបានទីឲ្យកាដូអញអីចឹងប្រហែលហ្នឹងយល់ទេអឺហើយយើងហ្នឹងក៏ខ្លួនយើងដែរខ្ជិលខ្ជិលបែបចឹងទៅអឺប្រហែលហ្នឹងយើងក៏អឺធ្វើហើយហើយអាងអញទៅដេកទៅពួនអញធុញណាអឺប្រហែលនឹងយល់ទេអឺមានទៅជាអញ្ចឹងណាងាត់ព្រះអង្គព្រះណារាយសុបិនដេកហ្នឹងណាម៉ែប្រាប់កូនណាគឺយុខនិត្រាយុខនិត្រាហ្នឹងគឺដេកយូណាដេកយូណាម៉ែប្រាប់កូនភ្ញាក់ឡើងមកដល់គូប្រហើយភ្ញាក់ឡើងមកបានសំប្រាថ្នាយល់អត់អញ្ចឹងបន្ទាប់ពីយូខ្ជិលហើយយូចាប់ផ្ដើមបានរបស់ដ៏មានតម្លៃចូលក្នុងជីវិតយល់ឬអត់គេអត្តន័យគេហ្នឹងសត្រូវឧបសគ្គឃើញមិនខាសត្រូវឧបសគ្គនៃឆ្នាំកុលគ្រូបាអាចារ្យយូខុសគ្រូតែមតែមខាខុសគ្រូតែមតែមអានេះគឺយូខុសគ្រូមួយលានភាគរយយូដឹងខ្លួនអុចធូប19តសៃទឹកមួយកែវណាផ្លែឈើ5មុខនៅក្នុងបន្ទប់ព្រះបើមានបន្ទប់ព្រះនៅក្នុងផ្ទះលុតជាគុំទឹករួចខ្លួនណាបើមិនអញ្ចឹងយូអត់រួចខ្លួនទេម៉ែប្រាប់ហើយណាឲ្យយូមានឧបសគ្គរហូតឲ្យយូឈឺដៃឲ្យយូឈឺជើងឲ្យយូឈឺភ្នែកឲ្យយូទុនដៃឲ្យយូស្ពឹកជើងយូមានរឿងឈឺដូចស្រីមជាអាការៈមានបែបហ្នឹងឯងណែណាបងធ្វើនេះបងធ្វើកូនណាណាគូក្រងខុនរ៉ាត់គូក្រងទី1បើយូបានជួបគូគឺគូហ្នឹងមានចេតនាចង់បានលុយពីយើងសុំលុយយើងណាម៉ែនិយាយហើយសុំលុយយើងបើយើងជាមនុស្សស្រីប្រយ័ត្នចាញ់បោកគេប្រយ័ត្នចាញ់បោកគេផ្អែមល្ហែមសុំលុយបោកណាអូនឥឡូវនឹងបងនៅប្រទីយបងមិនអាចចេញទៅដកលុយអីទៅអឹមអីបងបានទេអូនឯងញ៉ាំបងតិចមកពួកអីយន្តហោះបងវាចុះនៅនឹងអញ្ចឹងណាអាងាប់ប្រៃនឹងវាមិនដកលុយមិនបានហើយងាប់ទៅឯងធ្វើម៉េចប្រៃអញពីកាលណានិយាយថាវាអញ្ចឹងហើយមិនទាន់បានមកធ្វើស្អីអញម្ដងទេហើយមកចង់សុំលុយអញអាភ្លើអុយបងសុំអូនតែ2000តា2000មិនមែនលុយទេហាអញទៅរកអីបាន2000ដុល្លារមកឲ្យហៃស៊ីអើយ៉ាងណាវាបោកទេណាយូប្រយ័ត្នពួកវាខ្វឹកយកតលុយកូនទេណាមនុស្សនឹងអត់ល្អយូកំរាប់រោវាពេកយល់អត់អត់រាប់រោឯណាអត់ញ៉ៃញ៉ៃគឺវារោវិធីយកលុយពីកូនក្នុងខែ8យូមានឱកាសចាញ់បោកមនុស្សដែលយូនិយាយជាមួយអនឡាញអនអីហ្នឹងប្រយ័ត្នអនឡាញខ្ចីលុយចៃអីអត់សោះបិទសាប៊ូប្រិចត្បាតបងជីតុនសាយនឹងអត់រោគភ័យវិបត្តិរោគភ័យវិបត្តិឈឺចាប់ហើយមិនខ្វល់ទេអញដើរលេងខ្លះហើយឈឺចាប់ហើយអញបែបនេះឆ្កឹងឆ្កឹងប្រោយអានឹងចឹងដេកហើយដេកស្អាតនៅផ្ទះខ្លះហើយអានឹងចឹងណាវល់ហើយគិតច្រើនពេកហ៎រោគភ័យវិបត្តិឈឺផ្ដាសាយឈឺណាអត់រីករាយហ្មងទេដូចស្អិតខ្លួនពិបាកអានឹងរោគភ័យវិបត្តិរបស់យើងហើយយើងជាមនុស្សបែបបងល់ណាពេលហ្នឹងណាបងល់ទេ
ដងថាវាចង់ដល់គ្នាអាណាងាប់បណារស់លេងដឹងហើយអញចង់ងាប់ដែរប្រហែលជួនអានេះម៉ែមើលរោគឲ្យកូនងាយរោគស្អីខ្លះយល់ទេរោគអីមិនចេះឆ្ងល់ស្អិតខ្លួនអមោះខ្លួនម៉ែម៉ាខ្ញុំកោតស្អីម៉ាខ្ញុំអមោះហ่าអឺបើយូរោគយូរខែ8ថ្ងៃអឺសំប្រាថ្នាមែនអឺជីវិតលើលោកវាមិនទៀងទាត់ទេសំប្រាថ្នាឬអត់នៅលើបុណ្យការប្រព្រឹត្តរបស់យើងកូនចឹងពលិបុនគុណមានតាគុំមិនអាចក្រវិញយូរត្រូវមានសង្ឃឹមណាស់ដីសង្ឃឹមយូរត្រូវតែមានព្រោះយូរមនុស្សល្អយូរធ្វើបុនល្អថ្ងៃយូរទឹកចិត្តល្អណាស់តែយូរចិត្តភ័យខ្លាចក្រហ្នឹងម៉ែខ្ញុំភ័យខ្លាចខ្ញុំក្រម៉ែយូរមិនក្រទេតែគ្រាន់តែថាបើយូរមិនភ្លក់រសជាតិចឹងចឹងយូរមិនរៀនដឹងទេយូរមិនមិនរៀនរੂងទេអេកាងីទៅលិចទៅកាត់ទៅលិចទៅកាត់កាងីដោយផ្ចាត់ផ្ជុះធ្វើការកន្លែងណាក៏មិនជាប់ដែរខែ8នេះដូរការងារណាការងារហ្នឹងអត់សុបាយចិត្តឡើងធ្វើការងារអញអឺតអត់អញមិនធ្វើទេមានឱកាសបញ្ឈប់ការងារហ្នឹងយើងអត់ធ្វើអីការងារហ្នឹងយើងអឺតអត់មកយើងទៅរកការងារថ្មីហើយណែនាំបើយូរបញ្ឈប់ការងារនៅក្នុងខែ8ហ្នឹងហើយយូរកុំតន់ទៅធ្វើការអីទាំងអស់យូរមលឹកខ្យល់ផ្ជុះហើយនៅក្នុងខែ8ហ្នឹងខ្យល់ផ្ជុះលើខ្យល់បក់សង្ឃរាលើយូរមិនដឹងធ្វើអីចេញទេយូរវល់វក់អស់ហលីងយូរសោកសៅយូរដេកយំយូរអឺតអត់យូរឡើយអឺតអត់មែនតែនហ្មងហើយឈឺក្បាលមកមកចង់បែកហើយភ្នែកយូរឡើងឡើងចង់ក្រហមអស់ហើយយូរគិតច្រើនពេកមិនមិនដែរកូនបែបនេះយូរជូឈឺងាប់យូរឈួតហ៎មកបានហ៎គេឈ្មោះកិត្តិយសឈ្មោះវិវាទរឿងសំជារឿងមួយសាច់ញាតិទៀតអញធុញណាស់ឈ្មោះទៀតអញសាមទៀតណានឹងប្រហែលនឹងនិយាយអីក៏សរុបការទូទីខុសគ្រូណាណាមកហើយណាខុសគ្រូណាតកែខោគ្រូធ្វើឲ្យកូនវល់មុខឈឺក្បាលពោះធួអូឈឺដៃឈឺជើងអូឈឺកេះណាស់នោះអើយចុកពោះអើយ everything ជិងកំបែលើចាគ្រប់បែបយ៉ាងខាខោគ្រូខាទៅកម្មាទៅគ្រូគ្រូឲ្យវិញណាសុំកម្មាទៅលុតជង្គង់ណាចាអត់លុតជង្គង់អត់ទទួលទេនេះមើលហើយយូខោគ្រូទៅធ្វើតាមម៉ែវិញចាប់ហើយបាច់វែងឆ្ងាយទៀតសារុបអ្នកណាចង់មើល inbox មកមើលណោះអ្នកណាចង់មើលមក inbox មកមើលមកទៅអ្នកណាចង់មើលមក inbox មកសួរមើលរឿងមើលរឿងអើមើលរឿងខ្លួនឯងនេះនូណាន់ចង់មើលមកមើលបានណាខាគឺអនុញ្ញាតឲ្យមើលហើយម៉ែក៏បើកទទួលមើលឲ្យតែយើងមានមេរៀនឲ្យទៀតណាម៉ែមានមេរៀនឲ្យទាំងអស់គ្នាក៏មើលតែចាយខាគ្រូណាមិនមែនថោកទេពួកអីជាកញ្ចប់ពីឈុតជាសេតមានលេឲ្យចេះនេះប្រេងកាឡាទិញផ្សេងអត់ដាក់ឲ្យប្រេងកាឡាវាមានតិចហ៎អានេះហ្វ្រីឲ្យណាទំនិញរបស់ម៉ែមាននៅក្នុងឃ្លាំងស្រាប់អញ្ចឹងក៏ម៉ែឲ្យពួកកូននេះបែបនេះណាខាលេនេះគឺលាបទៅគុណភាពល្អម៉ែលាបសើមដួងឲ្យខ្លួនឯងណាលាបរហូតណានចឹងម៉ែឲ្យពួកកូនអ្នកណាចង់អញ្ជើញម៉ែទៅមើលផ្ទះហុងស៊ុយអីបានទាំងអស់ណោះចង់ទៅមើលផ្ទះហុងស៊ុយអីម៉ែមានកាដូឲ្យកូនសេងទៀតណាអឺហើយអ្នកណាអើយម៉ែឥឡូវខ្ញុំមានលុយអីហងខ្ញុំជួសជុលផ្ទះបានគេដាក់ក្លោកខា